សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹងការរៀននិយាយភាសាអង់គ្លេសកម្រិតដំបូងបាទតើអ្នកទាំងអស់គ្នាចង់ចេះនិយាយភាសាអង់គ្លេសឬក៏អាចសន្ទនាភាសាអង់គ្លេសជាមួយភ្ញៀវបរទេសឬក៏ជាមួយមិត្តភ័ក្តិរបស់អ្នកឬក៏ជាមួយលោកគ្រូអ្នកគ្រូរបស់អ្នកដែរអត់អូខេខ្ញុំដឹងថាអ្នកទាំងអស់គ្នាពិតជាចង់មែនអត់ប៉ុន្តែអ្នកទាំងអស់គ្នាអត់ដឹងធ្វើម៉េចអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំអាចជួយអ្នកទាំងអស់គ្នាបាននៅចំណុចខ្លះអូខេអញ្ចឹងខ្ញុំនឹងចែកម្លែកចំណុចខ្លះតាក់ទងជាមួយនឹងការហាត់រៀននិយាយភាសាអង់គ្លេសកម្រិតដំបូងបាទដំបូងគឺអ្នកនរគ្នាត្រូវលះបង់ការខ្មាស់អៀនសិនរៀនហាត់និយាយបាទហាត់និយាយភាសាអង់គ្លេសនឹងកុំខ្មាស់កុំអៀនត្រូវតែរៀននិយាយទី2តើនៅពេលដែលយើងអត់មានការខ្មាស់អៀនហើយយើងមានភាពក្លាហានហើយតើយើងគួរចាប់ផ្ដើមពីចំណុចណាដើម្បីរៀននិយាយបាទដំបូងគឺអ្នកនរគ្នាត្រូវតែរៀននិយាយឃ្លាខ្លីៗឬក៏ប្រយោគខ្លីៗស្រាលជាមុនសិននៅពេលដែលអ្នកនរគ្នាស៊ំជាមួយនឹងប្រយោគស្រាលខ្លីៗនឹងហើយអ្នកនរគ្នានឹងអាចនិយាយភាសាអង់គ្លេសបែបធន់ជ្រៅជាងនឹងបានដោយរលូនបាទអត់ឲ្យចាំបាច់ខំទេគឺទៅដោយរលូនក៏ដោយបាទប៉ុន្តែជាដំបូងគឺទាមទារឲ្យអ្នកនរគ្នាហាត់រៀននៅប្រយោគខ្លីៗឬក៏ឃ្លាខ្លីជាមុនសិនបាទអញ្ចឹងនៅក្នុងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាទាក់ទងជាមួយនឹងការនិយាយភាសាអង់គ្លេសនឹងឯងប៉ុន្តែខ្ញុំនឹងបកប្រែទាក់ទងជាមួយនឹងប្រយោគឬក៏ឃ្លាខ្លីៗដល់អ្នកនរគ្នាមួយទៀតគឺខ្ញុំនឹងមានការសន្ទនាខ្លីមួយនៅពេលដែលយើងរៀនពី clear ទាំងអស់នឹងចប់ហើយបាទអញ្ចឹងមេរៀនរបស់យើងគឺនិយាយពីការ greeting បាទអញ្ចឹងចង់ដឹងថាមេរៀន greeting របស់យើងដំបូងនេះតើយើងរៀនពីអីខ្លះពី clear អីខ្លះយើងទៅមើលអស់គ្នាអូខេអញ្ចឹង greeting ប្រែមកជាភាសាខ្មែរថាការជួបគ្នាការសំណេះសំណាលគ្នាឬក៏ការរីករាយរាក់ទាក់គ្នានៅពេលដែលយើងជួបគ្នាដំបូងបាទឬក៏ការសន្ទនាពេលយើងជួបគ្នាដំបូងអូខេអញ្ចឹងតើមាន clear ឬក៏ពាក្យអីខ្លះដែលយើងនឹងត្រូវនិយាយនៅក្នុងការសន្ទនារបស់យើងហ្នឹងបាទ conversation របស់យើងហ្នឹងអូខេអញ្ចឹងដំបូងគឺមានពាក្យដូចជាអ្នកខ្ញុំបានឃើញហើយសួស្ដីឬក៏ជម្រាបសួរអាហ្នឹងយើងតែងតែប្រើប៉ុណ្ណាតើភាសាអង់គ្លេសគេនិយាយថាម៉េចអូខេអញ្ចឹងយើងទៅមើលបងប្អូនបាទទី1គឺ hi បាទសួស្ដីឬក៏ជម្រាបសួរហ្នឹងឯងយល់ hi ហ្នឹងគឺសួស្ដីទូទៅដែរអូខេមួយទៀតគឺ hello បាទដូចគ្នាសួស្ដីដូចគ្នា good morning បាទអរុនសួស្ដីបាទ good morning មួយទៀតគឺ good afternoon ឬក៏យើងអាចនិយាយយឺតបានថា good afternoon ឬក៏យើងនិយាយញាប់ទៅយើងletter D ហ្នឹងបញ្ចុះជាមួយនឹង AF មកវាទៅជា DAF យើងអានញាប់ទៅ good afternoon អូខេបាទអញ្ចឹងមួយទៀតយើងមើលមួយទៀតអូខេមួយទៀត good evening អូខេ good evening បាទអាហ្នឹងសាយ័ន្តសួស្ដីអាហ្នឹងគេប្រើនៅពេលល្ងាចណាអ្នកនេះបាទទីទៀតខ្ញុំនឹងបង្ហាញពីការប្រើប្រាស់មួយបាទមួយទៀតគឺ good night អូខេអញ្ចឹងតើពាក្យទាំងអស់ហ្នឹងតើវាមានលក្ខណៈខុសគ្នាមិនខ្លះខ្ញុំនឹងបកស្រាយឲ្យអ្នកទាំងអស់គ្នាកុំឲ្យមានការឆ្ងល់តើគួរដឹងប្រើមួយណាប្រើពេលណាការពិតពាក្យទាំងអស់ហ្នឹងគឺវាស្ថិតនៅក្នុងអត្ថន័យសួស្ដីឬក៏ជម្រាបសួរនឹងឯងបាទចំពោះពាក្យ hi បាទចំពោះពាក្យ hi ហ្នឹងគឺយើងប្រើទូទៅពាក្យច្រើនគឺអត់ជាផ្លូវការទេលក្ខណៈយើងនិយាយបែបពេលយើងជួបមិត្តភ័ក្តិយើងពួកម៉ាក់ពួកអីធម្មតាណាបាទប៉ុន្តែបើនិយាយជាផ្លូវការគេអត់ប្រើ hi នេះទេគេអាចប្រើ hello good morning good afternoon good evening អីហ្នឹងឯងបាទប៉ុន្តែដល់ពេល hi ហ្នឹងគឺគេប្រើទូទៅសម្រាប់យើងនិយាយជាមួយមិត្តភ័ក្តិឬក៏ពួកម៉ាក់យើងឬក៏អ្នកស្គាល់គ្នាជិតស្និទ្ធគឺភាគច្រើនប្រើ hi បាទវាមានភាពស្នាលណាអ្នកគ្នាបាទអញ្ចឹង hi សួស្ដីដល់ពេល hello ក៏សួស្ដីដែរដូចគ្នានឹង hi ដែរប៉ុន្តែ hello ហ្នឹងគឺ formal ដូចថាជាផ្លូវការយើងអាចប្រើជាផ្លូវការបានបាទវាសមរម្យជាង hi បាទ hi នេះសម្រាប់ពួកម៉ាក់ឬក៏មិត្តភ័ក្តិដែលយើងស្គាល់ជិតស្និទ្ធដែរបាទអញ្ចឹង good morning ប្រែថាអរុនសួស្ដីយើងប្រើនៅពេលព្រឹកបាទយើងចង់ឧទាហរណ៍ក្របពីព្រឹកឡើងអញ្ចឹងយើងឃើញអ្នកណាគេដែរ hey good morning how are you good morning បាទអញ្ចឹងអរុនសួស្ដីយើងប្រើនៅពេលព្រឹកប៉ុន្តែគួរសួរតែយើងប្រើ hello និង hi បានអត់បានដូចគ្នាអត់បញ្ហាបាទស៊ីសងលេយើងចង់ប្រើតែយើងគួរចង់ប្រើ good morning ឬក៏ hello ឬក៏ hi សេចតែយើងឯងបាទមួយទៀត good afternoon បាទ good afternoon ហ្នឹងគឺសាយ័ន្តសួស្ដីយើងប្រើនៅពេលបន្ទាប់ពីម៉ោង12ហើយបាទម៉ោង12ថ្ងៃត្រង់ណាថ្ងៃត្រង់គឺ noon អ្នកនរគ្នា good noon
បាទអានោះពេលថ្ងៃត្រង់ម៉ោង 12 ដល់ពេលផុតម៉ោង 12 ហើយគឺយើងប្រើ good afternoon ឬក៏ good afternoon បាទ afternoon ហ្នឹងប្រែថាបន្ទាប់ពីថ្ងៃត្រង់គឺយើងប្រើនឹងឯងបាទមួយទៀតគឺ good evening good evening គឺពេលល្ងាចបាទពេលល្ងាចយើងដឹងហើយពេលល្ងាចពីម៉ោងប៉ុន្មានភាគច្រើនគឺពីម៉ោង 5 ទៅមែនអត់អ្នកនរពីម៉ោង 5 ម៉ោង 6 អីទៅគឺ good evening ហើយបាទអញ្ចឹង good evening ប្រែថាសាយ័ន្តសួស្តីក្នុងភាសាខ្មែររបស់យើងដល់ពេល good night good night ហ្នឹងគឺអីគេអ្នកគ្នារាត្រីសួស្តីភាគច្រើនគឺគេប្រើអត់មានសម្រាប់ជម្រាបសួរនៅពេលយប់ទេណាអត់មែនទេគឺភាគច្រើនគេប្រើនៅពេលដែលយើងមុនចូលគេងយល់មុនចូលដេកគឺគេប្រើពាក្យ good night ឧទាហរណ៍យើងឈប់និយាយគ្នាយើងទៅដេកមុនហើយថាអូខេ friend good night see you tomorrow ឬអញ្ចឹងទៅបាទអញ្ចឹងរាត្រីសួស្តីមុនពេលដែលយើងចាក់ចែងពី conversation របស់យើងហើយទៅដេកបាទអាហ្នឹងទីចង់អញ្ចឹងបាទអញ្ចឹងបញ្ជាក់ឡើងវិញទី1 hi hello good morning good afternoon good evening good night អូខេអញ្ចឹងយើងទៅមើល clear បន្ថែមទៀតបាទ clear បន្ទាប់ទៀតគឺរីករាយណាស់ដែលបានជួបអ្នកបាទរីករាយណាស់ដែលបានជួបអ្នកតើ clear ភាសាអង់គ្លេសយើងនិយាយថាម៉េចអូខេយើងមើលអរគ្នាអញ្ចឹង clear ភាសាអង់គ្លេស nice to meet you nice to meet you អូខេអញ្ចឹងរីករាយណាស់បានជួបអ្នកគេអានថា nice to meet you អូខេឧទាហរណ៍ថា hello man how are you ដល់ពេលគេសួរលេខគាត់មកគេប្រាប់ឈ្មោះគាត់អុយហើយគេថា nice to meet you sir nice to meet you អូខេរីករាយណាស់ដែលបានជួបអ្នកអូខេអញ្ចឹងឬក៏យើងអាចប្រើនៅ clear មួយទៀតនៅពេលដែលគេនិយាយ nice to meet you ហើយយើងចង់ថាអូខ្ញុំក៏រីករាយណាស់ដែរដែលបានជួបអ្នកមានថាយើងឆ្លើយទៅគេវិញណាបាទអញ្ចឹងយើងអាចនិយាយថា nice to meet you too អា too ហ្នឹងប្រែថាផងដែរបាទប្រែថាផងដែរ nice to meet you too រីករាយណាស់ដែលខ្ញុំក៏រីករាយណាស់ដែរដែលបានជួបអ្នកបាទចង់ន័យថាអញ្ចឹងអូខេអញ្ចឹងយើងទៅមើល clear បន្តទៀតគឺតេតងមួយនឹងតើអ្នកសុខសប្បាយអត់តើអ្នកសុខសប្បាយអត់ឬក៏តើអ្នកសុខសប្បាយជាទេបាទយើងនិយាយធម្មតាទៅតើអ្នកសុខសប្បាយអត់បាទអញ្ចឹង clear អង់គ្លេសគេថា how are you តើអ្នកសុខសប្បាយអត់មួយទៀតឬក៏អ្នកនរគ្នាអាចប្រើនៅប្រយោគសំណួរមួយនេះបានជំនួសឲ្យ how are you ក៏បានដែរវាដូចតែគ្នាទេ how are you doing បាទតើអ្នកសុខសប្បាយអត់បាទអញ្ចឹងត្រង់ប្រយោគសំណួរ how are you doing នេះយើងអាចនិយាយបានមកបែបទៀតអ្នកនរគ្នាឃើញនេះយើងអាចបរួញអានេះទៅជាមួយនឹង how ដែលប្រើ apostrophe បាទអញ្ចឹងយើងអាចថា how you doing ថា hey man how you doing ទេយ៉ាងនេះ hey man how you doing ទេបាទអញ្ចឹងយើងអាចនិយាយថា how are you doing ក៏បាន how you doing ក៏បានអូខេប្រែថាសុខសប្បាយទាំងអស់គ្នាតើអ្នកសុខសប្បាយទេអូខេមួយទៀតគឺ how have you been បាទ how have you been ដូចគ្នាប្រែដូចគ្នាមួយទៀតគឺ how is going how's it going បាទតើអ្នកសុខសប្បាយអត់បាទដូចគ្នាអ្នកគ្នាអាចប្រើមួយណាក៏បានដែរមួយទៀតគឺ what's going on បាទដូចគ្នាអូខេមួយទៀតគឺ what's up អូខេ what's up អាហ្នឹង apostrophe s ហ្នឹងមានន័យថាពាក្យពេចន៍វាគឺ what is up ប៉ុន្តែយើងនិយាយឲ្យកាត់ទៅវាប្រុសបាទ what's up ឬក៏ what's going on what is going on how it's going ឬក៏ how is going បាទអាហ្នឹងអញ្ចឹងអូខេអញ្ចឹងចំពោះ clear តើអ្នកសុខសប្បាយអត់ហ្នឹងខ្ញុំសូម recommend អ្នកគ្នាប្រើអាពីរហ្នឹងទៅសម្រាប់អ្នកគ្នាដំបូងអ្នកគ្នានិយាយដំបូងអ្នកគ្នាអាចប្រើ how are you ក៏បានអ្នកគ្នាអាចប្រើ how you doing ក៏បានពេលខ្លះអ្នកគ្នាចង់ផ្លាស់ប្ដូរ clear យើងអត់ចង់និយាយ how are you ដែរទេយើងចង់ប្ដូរអ្នកគ្នាអាចប្រើនេះប្រើហ្នឹង how you doing ឬក៏ how are you doing បាទអូខេអញ្ចឹងយើងទៅមើល clear បន្ថែមទៀតតើអ្នកឈ្មោះអ្វីឬក៏មួយទៀតគឺចោះអ្នកវិញបាទប៉ុន្តែយើងមកមើលតើអ្នកឈ្មោះអ្វីសិនអូខេយើងទៅមើល clear នឹងអស់គ្នាតើអ្នកឈ្មោះអ្វីភាសាអង់គ្លេសគេថា what's your name អូខេឬក៏យើងអាចប្រើ clear ឬក៏ប្រយោគមួយទៀតជំនួសដោយ what's your name បានយើងអាចថា may I know your name ឬក៏យើងអាចថែម please ពីក្រោយក៏បានដែរប៉ុន្តែយើងមិនបាច់ទេយើងដាក់ធម្មតាមក may I know your name តើខ្ញុំអាចស្គាល់ឈ្មោះរបស់អ្នកបានទេឬក៏តើអ្នកឈ្មោះអ្វីនឹងឯងសួររកឈ្មោះដូចគ្នា
អូខេអញ្ចឹងយើងប្រើមួយណាក៏បានអូខេចុះអ្នកវិញតើ clear ភាសាអង់គ្លេសនិយាយថាម៉េចអូខេ and you ចុះអ្នកវិញឬក៏ and how about you បាទ and how about you ហើយចុះអ្នកវិញបាទដូចគ្នាអញ្ចឹងពីរហ្នឹងអ្នកគ្នាគឺថាស្រួលប្រើមួយណាអ្នកគ្នាជ្រើសរើសយកមួយក៏បានដែរអូខេអញ្ចឹង clear មួយទៀតតើអ្នកមកពីណាឬក៏តើអ្នករស់នៅឯណាបាទអាហ្នឹងដូចតែគ្នាទេអត្ថន័យដូចតែគ្នាទេអូខេអញ្ចឹងយើងទៅមើល clear ទាំងអស់គ្នា where you from ពាក្យពេចន៍របស់វាគឺមកពី where are you from ប៉ុន្តែយើងនិយាយកាត់ទៅស្រួល where you from តើអ្នកមកពីណាអូខេអញ្ចឹងនេះគឺជាពាក្យពេចន៍របស់វាកន្លែង apostrophe អ្នកគ្នា apostrophe ត្រង់ណា where are you from ពាក្យពេចន៍របស់វាត្រង់ណាអូខេយើងមកមើល clear មួយទៀត where do you live តើអ្នករស់នៅឯណាអញ្ចឹងពីរហ្នឹងប្រើមួយណាក៏បានដែរឧទាហរណ៍ចំពោះ clear where you from អញ្ចឹងសម្រាប់អ្នកនរគ្នាគិតថាអ្នកដែលនិយាយជាមួយយើងហ្នឹងមិនមែនជានៅខេត្តជាមួយគ្នាឬក៏មិនមែនជាជនជាតិដូចយើងអាចជាជនបរទេសអាចអីយើងអាចប្រើ clear where you from បាទប៉ុន្តែបើអ្នកគ្នាដឹងថាម្នាក់ហ្នឹងប្រហែលជានៅក្នុងខេត្តយើងហើយឬក៏ប្រហែលជានៅម្ដុំយើងហើយយើងអាចសួរគេថា where do you live អាហ្នឹងបានអូខេ alright អញ្ចឹងយើងទៅមើល clear បន្ថែមទៀតតើអ្នកអាយុប៉ុន្មានតើអ្នកអាយុប៉ុន្មានតើក្នុងភាសាអង់គ្លេសគេនិយាយថាម៉េចអូខេយើងមើលគ្នា how old are you បាទតើអ្នកអាយុប៉ុន្មានអូខេមួយទៀតតើអ្នកអាចនិយាយភាសាអង់គ្លេសបានប៉ុន្មានភាសាតើអ្នកអាចនិយាយបានប៉ុន្មានភាសាអញ្ចឹងភាសាអង់គ្លេសថា how many languages can you speak បើយើងដាក់ឲ្យត្រូវតង់ទៅវិញទៅ how many languages can you speak អូខេតើអ្នកអាចនិយាយភាសាបានប៉ុន្មានអូខេអញ្ចឹង clear មួយទៀតគឺ lesson ហើយជួបគ្នាពេលក្រោយបាទតើ clear ហ្នឹងនៅក្នុងភាសាអង់គ្លេសគេនិយាយថាម៉េចអូខេយើងទៅមើលអត់គ្នា goodbye see you later ឬក៏ later បាទភាសាតង់អាមេរិកគេហៅ later បើតង់ UK គេហៅ later គេអានពាក្យពេញហើយ goodbye see you later ឬក៏ see you later បាទយើងអានមិនក៏បានដែរបាទអញ្ចឹងនេះគឺជា clear ដែលយើងនឹងប្រើនៅក្នុង conversation កម្រិតដំបូងរបស់យើងខ្លីៗអូខេអញ្ចឹងយើងទៅមើលការសន្ទនារបស់យើងទាំងអស់គ្នាអូខេអាហ្នឹងខ្ញុំច្រឡំខ្ញុំភ្លេចលុបអូខេអញ្ចឹងយើងមកមើលការសន្ទនារបស់គ្នាខ្ញុំមានតួអង្គ2តួអង្គខាងប្រុសនិងតួអង្គខាងស្រីអញ្ចឹងគេជួបគ្នាដំបូងអញ្ចឹងដឹងថាតើការសន្ទនារបស់គេមិនយើងទៅមើលទាំងអស់គ្នាអូខេអញ្ចឹងខាងប្រុសគេថា hello how you doing បាទខ្ញុំបកប្រែខាងក្រោមអ្នកនរអាចមើលបានប៉ុន្តែខ្ញុំអត់បកប្រែអានបកប្រែទៀតទេ hello how you doing hi I'm doing good and how about you តើទៀតគេថា I'm fine too thank you I'm Sok what's your name my name Kao okay nice to meet you Sok nice to meet you too Kao where are you from I'm from Siem Reap and I live with my family and you I'm from Phnom Penh and I live in Siem Reap here with my uncle. Oh, excuse me, Sok. I must go now because I have an appointment. See you later. Goodbye, Cal. See you later. Okay, អ្នកនរគ្នាអញ្ចឹងមេរៀនរបស់យើងថ្ងៃហ្នឹងការនិយាយរៀនភាសាអង់គ្លេសកម្រិតដំបូងភាគ1គឺត្រូវបានបញ្ចប់ហើយអញ្ចឹងយើងនឹងជួបគ្នានៅភាគក្រោយៗទៀតដែលខ្ញុំនឹងខិតខំចម្រាញ់នឹងរកមេរៀនឬក៏ clear ល្អៗសម្រាប់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកនរពេញចិត្តនឹងការបង្រៀនរបស់ខ្ញុំសូមកុំភ្លេចជួយចុច like ហើយ subscribe channel របស់ខ្ញុំបាទមួយផងហើយបើសិនអ្នកគ្នាមានចម្ងល់ឬក៏ចង់សំណូមពរនៅមេរៀនផ្សេងៗអ្នកគ្នាអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានអញ្ចឹងអរគុណអ្នកគ្នា and I would like to say thank you guys see you tomorrow bye bye